តើមូលហេតុអ្វីបានជាក្រុមអ្នកជំនាញផ្នែកសុខភាពណែនាំមិនឲ្យទទួលទានស៊ុតឆ្អិនជាមួយនឹងកាហ្វេស៊ុតស្ងោរនិងកាហ្វេប្រហែលពួកវាអាចជាអាហារពេលព្រឹកសម្រាប់មនុស្សភាគច្រើនក៏ប៉ុន្តែថាតើអ្នកដឹងទេថាការទទួលទានអាហារទាំងពីរនេះបញ្ចូលគ្នាវាអាចមានផលប៉ះពាល់ជាអវិជ្ជមានបែបណាខ្លះដល់រាងកាយរបស់យើងដូច្នេះនៅក្នុងវីដេអូមួយនេះយើងនឹងបង្ហាញអំពីផលរំខានមួយចំនួននៃការទទួលទានស៊ុតឆ្អិនជាមួយនឹងកាហ្វេដែលកើតមានមកលើរាងកាយរបស់យើងវិជាការពិតណាស់បើយោងតាមក្រុមអ្នកជំនាញផ្នែកសុខភាពបានអះអាងថាស៊ុតនិងកាហ្វេគឺវាជំរុញការផលិតអាស៊ីតក្នុងក្រពះការដែលទទួលទានរួមគ្នាវានឹងអាចធ្វើឲ្យមានការច្រាលអាស៊ីតក្នុងក្រពះបង្កឲ្យមានអាការៈឈឺចុកចាប់នៅផ្នែកចុងដង្ហើមឬឈឺក្រពះលើតែពេលនេះកាហ្វេក៏មានសមាសធាតុដែលភ្ជាប់ទៅនឹងស្ពាន់ធัวនៅក្នុងស៊ុតឆ្អិនហើយវាបង្កជាផលប៉ះពាល់ដល់ការស្រូបយកជាតិដែកពីរាងកាយរបស់យើងជាមួយគ្នានេះការដែលទទួលទានស៊ុតឆ្អិនជាមួយនឹងកាហ្វេក្នុងពេលតែមួយរួមបញ្ចូលគ្នានោះវានឹងអាចធ្វើឲ្យរាងកាយបាត់បង់នូវជាតិទឹកនិងសារធាតុរ៉ែសំខាន់ៗមួយចំនួនជាពិសេសនោះវានឹងបង្កជាផលប៉ះពាល់ដល់ការខ្វះជាតិទឹកផងដែរបន្ថែមលើសពីនេះទៀតនោះស៊ុតត្រូវបានគេរកឃើញថាវាគឺមានជាតិខ្លាញ់ឆ្អែតខ្ពស់ចំណែកឯកាហ្វេគឺមានជាតិកាហ្វេអ៊ីនដូច្នេះការដែលយកវាមកទទួលទានរួមគ្នាវានឹងបង្កជាផលប៉ះពាល់ដល់ប្រព័ន្ធរំលាយអាហារដែលបង្កឲ្យមានអាការៈទល់លាមកជាដើមក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយផលប៉ះពាល់ទាំងអស់នេះប្រហែលជាមិនកើតឡើងចំពោះមនុស្សគ្រប់គ្នានោះទេអាស្រ័យលើបរិមាណអាហារលក្ខណៈចំអិនអាហារនិងសុខភាពរបស់មនុស្សម្នាក់ៗដូច្នេះប្រសិនបើលោកអ្នកចូលចិត្តទទួលទានស៊ុតស្ងោរជាមួយនឹងកាហ្វេលោកអ្នកអាចសង្កេតនិងសាកល្បងតាមការណែនាំមួយចំនួនដូចតទៅរៀងរាល់ពេលដែលលោកអ្នកទទួលទានស៊ុតឆ្អិនជាមួយនឹងកាហ្វេរួមគ្នានោះប្រសិនបើលោកអ្នកសង្កេតឃើញថាមានអារម្មណ៍ថាឈឺចាប់បន្ទាប់ពីទទួលទានពួកវាបញ្ចូលគ្នាហើយនោះលោកអ្នកគួរតែសាកល្បងទទួលទានវាដាច់ដោយឡែកពីគ្នាកុំទទួលទានវាក្នុងពេលតែមួយឬក៏កែតម្រូវបរិមាណអាហារទាំងនេះបន្ថែមលើពីនេះទៀតនោះប្រសិនបើអ្នកតែងតែមានទម្លាប់ទទួលទានបែបនេះលោកអ្នកត្រូវតែផឹកទឹកឲ្យបានច្រើនបំផុតក្រោយពីទទួលទានស៊ុតនិងកាហ្វេជៀសវាងធ្វើឲ្យរាងកាយរបស់អ្នកខ្សោះជាតិទឹកដូច្នេះហើយនៅចុងបញ្ចប់នៅវីដេអូមួយនេះសំនួរសួរថាតើលោកអ្នកគួរតែបន្តទទួលទានស៊ុតឆ្អិនជាមួយនឹងកាហ្វេដែរឬទេចម្លើយនោះគឺវាស្ថិតនៅលើការសម្រេចចិត្តផ្ទាល់ខ្លួនរបស់លោកអ្នកតាមដានរាងកាយរបស់អ្នកហើយត្រូវជ្រើសរើសអាហារឲ្យបានត្រឹមត្រូវកែសម្រួលបរិមាណអាហារដែលលោកអ្នកធ្លាប់ទទួលទានការដែលធ្វើបែបនេះនោះលោកអ្នកនឹងទទួលបានផលល្អនិងសុខភាពល្អចំពោះរាងកាយរបស់អ្នកផងដែរ